តើមកនេះបងអាយកាដោយអូនទេតាមអូនដឹងពេលនេះមកនេះបងរៀងរីជាមួយគេគឺអូនទេដែលត្រូវអង្គុយយំនឹងបងស្រីម្នាក់នេះនៅស្រឡាញ់បងដូចដាលមានពេលខ្លះចង់ដណ្ដើមបងមកវិញតើអាចទេពេលនេះមកនេះយើងសើបសារក្តីស្រឡាញ់អង្គីជិញបងមកវិញមកមើលថែអូអាដិតកាលបានផ่านនៅតែបន្តវាយប្រហាបែដួងអូនគួរក្បាលនេះមិនអាចលេងបងនឹងម្ដងដងចង់ជួបមុំបងនឹងថានេះអូអាយុហើយសូមបីដៃនឹងថែក៏ដូចចឹងអូនសល់ឈ្មោះត្រឹមមកដឹងប៉ុណ្ណោះបច្ចុប្បន្នបងរស់ជាមួយគេពេលនេះនឹងមកនេះនឹងវិញបាក់ខ្លាចទាំងព្រោះនឹងនេះនេះទៅមកនៅជាមួយគេអូននៅតែដូចនៅក្នុងពីចុងឡើយត្រឡាញ់បងត្រឡាញ់បងត្រឡាញ់បងអូនទំទីចាំមកហើយត្រឹមមកដិនប៉ុន